ោកគង់គំអតីតប្រធានគណៈបក្សសមរង្ស៊ីនិងជាមនុស្សចំណិតរបស់លោកសមរង្ស៊ីបានដើរចេញពីលោកសមរង្ស៊ីព្រមទាំងបានស្នើសុំសិទ្ធិធ្វើនយោបាយដើម្បីបន្តជីវិតដំណើរនយោបាយរបស់លោកនៅកម្ពុជាតទៅទៀតលោកបានដាក់ពាក្យស្នើសុំសិទ្ធិនយោបាយកាលពីថ្ងៃទី9ខែមករាឆ្នាំ2019បន្ទាប់ពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយមាត្រា45ថ្មីស្ទួន1ចូលជាធរមានដែលច្បាប់នេះបានបើកច្រកឲ្យអ្នកនយោបាយជាប់បម្រាមអាចមានផ្លូវធ្វើនយោបាយឡើងវិញក្នុងកិច្ចសម្ភាសន៍ផ្ដាច់មុខជាមួយលោកពេជ្របុនសាយនិពន្ធនាយករងអង្គភាពព័ត៌មាន Fresh News នៅថ្ងៃទី16ខែមករាឆ្នាំ2019លោកគង់គំបានទម្លាយរឿងរ៉ាវទាំងឡាយដែលនាំឲ្យលោកសម្រេចចិត្តចាក់ចេញពីលោកសំរងស៊ីនិងក្រុមអតីតគណៈបក្សសង្គ្រោះជាតិទៅស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញជាមួយគ្នានេះលោកក៏បានបង្ហើបអំពីសារៈសំខាន់របស់លោកនៅក្នុងគណៈបក្សឆន្ទៈខ្មែរនៅពេលខាងមុខនេះផងដែរប្រិយមិត្តអ្នកស្ដាប់ Vision Fresh News ជាទីមេត្រីជាបន្តសូមស្ដាប់នៅកិច្ចសម្ភាសន៍របស់អង្គភាពព័ត៌មាន Fresh News ជាមួយលោកគង់គំដែលមានខ្លឹមសារទាំងស្រុងដូចតទៅលោកនាងប្រិមិត្តទូរទស្សនិកជនជាទីមេត្រីនៅថ្ងៃនេះទូរទស្សន៍ Fresh News មានកិច្ចសម្ភាសន៍ពិសេសជាមួយលោកព្រឹទ្ធាចារ្យគង់គំលោកគឺជាអតីតប្រធាននៃគណៈបក្សសមរង្ស៊ីនិងជាមនុស្សជំនិតរបស់លោកសមរង្ស៊ីប្រធានបទរបស់យើងថ្ងៃនេះគឺមូលហេតុដែលលោកគង់គំបានចាក់ចេញពីលោកសមរង្ស៊ីទៅស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញនិងការរៀបចំផែនការសកម្មភាពនៃជីវិតនយោបាយរបស់លោកបន្ទាប់ពីទទួលបានសិទ្ធិធ្វើនយោបាយនៅពេលខាងមុខតើខ្លឹមសារលម្អិតនៃការបកស្រាយរបស់លោកគង់គំមានអត្ថន័យយ៉ាងណានោះសូមទស្សនាកិច្ចសម្ភាសន៍រវាងខ្ញុំបាទនិងលោកគង់គំដូចតទៅអរគុណលោកគង់គំដែលអនុញ្ញាតឲ្យទូរទស្សន៍ Fresh News បានជួបសម្ភាសន៍ផ្ទាល់នៅពេលនេះបាទបាទជំរាបសួរលោកពេជ្រមិនសាយនិងជំរាបសួរបងប្អូនទាំងអស់ជាអ្នកស្ដាប់បាទលោកគង់គំខ្ញុំបានដឹងថាលោកទៅនឹងស្ដាប់ពាក្យស្នើសុំដើម្បីទទួលបានសិទ្ធិធ្វើនយោបាយឡើងវិញបន្ទាប់ពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយមាត្រា45ថ្មីស្ទួននឹងបានចូលជាធរមានប៉ុន្តែនៅពេលដែលច្បាប់នេះចូលជាធរមានមានបុគ្គលមួយចំនួននៅក្នុងអតីតគណៈបកសង្គ្រោះជាតិនឹងបានប្រកាសច្បាស់ចោលមានអ្នកខ្លះទៀតក៏ប្រចាំណាប៉ុន្តែលោកបានចេញមុខមុនគេនៅក្នុងការទទួលយកសិទ្ធិធ្វើនយោបាយនេះតើហេតុអ្វីក៏លោកមានការសម្រេចចិត្តបែបនេះបាទបាទសាលិកាតុលាការកំពូលគឺមានប្រសិទ្ធភាពភ្លាមនឹងចូលជាធរមានភ្លាមបាទហើយខ្លួនខ្ញុំផ្ទាល់មិនយល់ហេតុផលអស់ទាំងស្រុងទេថាឈ្មោះខ្ញុំនឹងដែលបានបញ្ជូនក្រោយគេហើយក៏ជាប់បំរាមលេខទី118ហ្នឹងទៅខ្ញុំគោរពសាលាការប៉ុន្តែក៏ខ្វល់ខ្វាយហើយនឹងទន្ទឹងចាំទទួលយុតិធម៌ហើយវិសោធនកម្មច្បាប់គណៈបកនយោបាយមាត្រា45ថ្មីស្ទួននេះបានបើកច្រកឲ្យអ្នកជាប់បំរាមមានរូបខ្ញុំចូលក្រោយគេដូច្នេះត្រូវតែសម្រេចចិត្តចេញមុនគេអញ្ចឹងហើយបាទ
តើលោកមានជំនឿចិត្តកម្រិតណាដែរថាលោកនឹងទទួលបានសិទ្ធិធ្វើនយោបាយឡើងវិញនោះបាទខ្ញុំមានការជឿទុកចិត្តច្រើនដោយសារច្បាប់បានចែងថាយើងមិនធ្វើសកម្មភាពនយោបាយមិនចូលគណៈបកនយោបាយណាមិនប្រឆាំងនឹងគណៈបកនយោបាយណាជាដើមហ្នឹងទាំងអស់ហ្នឹងយើងអត់បានល្មើសអីទេដូច្នេះខ្ញុំសង្ឃឹមជឿជាក់ថាខ្ញុំនឹងទទួលបាននីតិសម្បទាធនយោបាយឡើងវិញពីព្រះមហាក្សត្របាទបន្ទាប់ពីលោកបានប្រកាសជំហរនៅក្នុងការទទួលយកសិទ្ធិធ្វើនយោបាយនេះគឺមានការរិះគន់ថាលោកបានក្បត់គណបកសង្គ្រោះជាតិឬក៏លោកបានលុបខ្លួនលោកឧត្តមគតិឲ្យគណបកកាន់អំណាចអញ្ចឹងតើជុំវិញការចោទប្រកាន់បែបនេះតើលោកមានការបកស្រាយយ៉ាងម៉េចដែរបាទខ្ញុំគ្រាន់តែបំភ្លឺចំពោះអ្នកជាប់បំរាមនយោបាយនិងមេដឹកនាំអតីតគណបកសង្គ្រោះជាតិគឺប្រទេសណាក៏គ្រប់គ្រងដោយច្បាប់បាទដូច្នេះខ្ញុំលើកឧទាហរណ៍កាលពីកិច្ចព្រមព្រៀងប៉ារីភាគីខ្មែរក្រហមមានការខុសឆ្គងមិនបានចូលរួមការបោះឆ្នោតតែជាដើមដូច្នេះពេលនោះអ៊ុនតាក់ហើយកិច្ចព្រមព្រៀងប៉ារីហ្នឹងមិនបានសម្លឹងទៅអ្នកដែលនៅក្រៅការបោះឆ្នោតហ្នឹងទេបាទដូច្នេះមិនបានគិតគូរពីភាគីខ្មែរក្រហមដែលមិនបានចូលរួមការបោះឆ្នោតទេឥឡូវនេះយើងមានច្បាប់ដែរគឺថាតុលាការបានរំលាយគណៈបកសង្គ្រោះជាតិបានដាក់អ្នកនយោបាយជាប់បំរាមដូច្នេះគុំសមាសម័យគុំរវើរវាយថាបើមិនអនុវត្តច្បាប់ទេគឺថាវាអាចនឹងកើតមានអ្វីអ្វីឡើងវិញដោយការសមាសម័យនឹងអសោះអញ្ចឹងទេខ្ញុំជាអ្នកគោរពច្បាប់ជាអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យជាអ្នកគោរពឆន្ទៈប្រជាពលរដ្ឋដូច្នេះខ្ញុំរវិះរវីដើម្បីនឹងសុំនីតិសម្បទាធ្វើនយោបាយឡើងវិញបំរើរបបប្រជាធិបតេយ្យសេរីពហុបកហើយនឹងបំរើឆន្ទៈប្រជាពលរដ្ឋដែលចង់ឲ្យមានការផ្លាស់ប្ដូរនោះបាទបាទលោកកុំគំតើសិទ្ធិធ្វើនយោបាយនៅពេលនេះមានសារៈសំខាន់យ៉ាងណាខ្លះសម្រាប់រូបលោកក៏ដូចជាឋានៈដឹកនាំអតីតគណៈបកសង្គ្រោះជាតិបាទខ្ញុំបានលើកអំបញ្ញមិញឧទាហរណ៍ពីភាគីខ្មែរក្រហមហើយកិច្ចព្រមព្រៀងប៉ារីហើយមានវត្តមានរៀបចំការបោះឆ្នោតដោយអន្តរជាតិទៀតខ្ញុំឃើញថាស្មារតីកិច្ចព្រមព្រៀងប៉ារីក៏ដូចជាស្មារតីរដ្ឋធម្មនុញ្ញប្រជាណាចក្រកម្ពុជាយើងគឺថាការបោះឆ្នោតជាទៀងទាត់រៀងរាល់5ឆ្នាំម្ដងនេះគឺថា
ជាការដែលស្វែងរកដោយលំបាកណាស់បាទដើម្បីឲ្យប្រទេសកម្ពុជាមាននីតិរដ្ឋមានប្រជាធិបតេយ្យមានស្ថិរភាពហើយនឹងការអភិវឌ្ឍអីជាដើមនេះដូច្នេះខ្ញុំមិនទាំងតែងខ្វល់ខ្វាយទន្ទឹងរង់ចាំច្រកណាដែលអាចនឹងចូលរួមការបោះឆ្នោតតាំងពីថ្ងៃ29ខែកក្កដា2018ម្លេះប៉ុន្តែដូច្នេះឥឡូវនេះគឺថាច្រកមានហើយខ្ញុំមិនប្រងើយកន្តើយហើយនឹងមិនទុកឲ្យពេលវេលានឹងកន្លងទៅវែងឆ្ងាយទេខ្ញុំត្រូវតែសុំនីតិសម្បទាធ្វើនយោបាយឡើងវិញនឹងដើម្បីបំរើប្រទេសកម្ពុជាយើងបំរើរបបប្រជាធិបតេយ្យបំរើឆន្ទៈប្រជាពលរដ្ឋដើម្បីឲ្យមានសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍតរៀងទៅបាទស្ដាប់លោកមានប្រសាសន៍មិញគឺច្បាប់ស្ដីពីវិសោធនកម្មនយោបាយនេះគឺជាច្រកល្អមួយសម្រាប់ការធ្វើនយោបាយរបស់អតីតថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិប៉ុន្តែមានតែលោកទីដែលចេញមុខផុសផុលជាងគេនៅក្នុងការប្រកាសទទួលយកសិទ្ធិធ្វើនយោបាយនេះប៉ុន្តែហេតុអីក៏អ្នកដទៃទៀតដែលមានច្រកបែបហ្នឹងហើយគាត់មិនទទួលយកលោកយល់ថាយ៉ាងម៉េចខ្ញុំគិតថាជាការរារែកខុសឆ្គងដោយសារថាអ្នកទាំងអស់បើខ្ញុំនិយាយទៅគឺជក់ខ្យល់ជាមួយនឹងមេដឹកនាំហើយជាប់ខ្សែបពពួកអីចឹងរងចាំគ្នាហើយបញ្ហានេះមិនគេហៅថាអនុគ្រោះមានផលប្រយោជន៍សម្រាប់ទាំងអស់គ្នាទេខ្ញុំចង់រំលឹកថាបើយើងទៀតយើងថាយើងរងគ្រោះទទួលអយុត្តិធម៌ឥឡូវចង់បានយុត្តិធម៌គឺត្រូវតែសុំនីតិសម្បទាធ្វើនយោបាយឡើងវិញអាហ្នឹងជាយុត្តិធម៌សម្រាប់យើងហើយហើយបើយើងចង់បំរើប្រជាធិបតេយ្យសេរីពហុបកហើយបើយើងចង់បំរើឆន្ទៈប្រជាពលរដ្ឋដែលចង់ឲ្យមានការផ្លាស់ប្ដូរគឺថាលោកសំរងស៊ីគាត់រកយុត្តិធម៌នៅពេលណាបានគាត់នឹងមានសិទ្ធិឡើងវិញលោកកឹមសុខានៅក្នុងនីតិវិធីរបស់តុលាការបញ្ចប់ពេលណាគាត់នឹងវិលមកវិញឯយើងទាំងអស់គ្នាគឺថាបានមកដល់ច្បាប់វិសោធនកម្មគណៈបកនយោបាយបើកច្រកឲ្យយើងទទួលនីតិសម្បទាឡើងវិញហើយដូច្នេះការមិនទទួលស្មើនឹងសម្រាប់ជីវិតនយោបាយរបស់ខ្លួនតែប៉ុណ្ណឹងមានន័យថាការដែលទទួលយកសិទ្ធិនយោបាយនៅពេលដែលទទួលបានលទ្ធភាពនៅក្នុងការធ្វើនយោបាយគឺលទ្ធភាពនៅក្នុងការទាមទារអីផ្សេងៗទៀតល្អប្រសើរជាងដែលមិនមានសិទ្ធិធ្វើនយោបាយមែនទេបងខ្ញុំឆ្លៀតឱកាសកោតសរសើរការបដិសន្ធិរបស់គណៈបកឆន្ទៈខ្មែរហើយនឹងអតីតសមាជិកគណៈបកសង្គ្រោះជាតិដែលចូលរួមក្នុងបេក្ខជនតំណាងរាស្ត្ររបស់គណៈបកឆន្ទៈខ្មែរមាន 65% ជាអតីត
សមាជិកគណៈបកសង្គ្រោះជាតិហើយបើនិយាយថាអ្នកគ្រប់គ្រងជាង200,000ស្ទើរតែសុទ្ធតែជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអញ្ចឹងដែរចង់ឲ្យមានការផ្លាស់ប្ដូរចង់ឲ្យមានប្រជាធិបតេយ្យសេរីពហុបកដូច្នេះខ្ញុំគិតថាទទួលនីតិសម្បទាធ្វើនយោបាយឡើងវិញពេលនេះវាមិនយឺតទេហើយយើងអាចភ្ជាប់យើងខាត់បងពីថ្ងៃទី29ខែកក្កដា2018ក៏ពិតមែនប៉ុន្តែនេះដើមឆ្នាំ2019យើងមានឱកាសដូច្នេះ2019 2020 2022 2023ច្បាស់ជាយើងរួមចំណែកធ្វើឲ្យបរិយាកាសលំហប្រជាធិបតេយ្យនិងសេរីភាពសំដាយមតិអីនេះបានវិលត្រឡប់មកវិញជាហូរហែតាមសេចក្តីប្រាថ្នារបស់យើងដូច្នេះមិនគួរថាមិនទទួលយកឱកាសនេះទេបាទដល់ចំណុចហ្នឹងខ្ញុំក៏ចង់សួរលោកបន្ថែមទៀតកន្លងទៅមានការលើកឡើងថាថ្នាក់ដឹកនាំនៃអតីតគណៈបក្សសង្គ្រោះជាតិ118នាក់ហ្នឹងត្រូវបានតុលាការហាមឃាត់សិទ្ធិធ្វើនយោបាយរយៈពេល5ឆ្នាំអញ្ចឹងបើរាប់ទៅ5ឆ្នាំគឺគាត់នឹងដល់ពេលវេលាមួយដែលនឹងអាចចូលធ្វើនយោបាយឡើងវិញបើសិនជាគាត់សុំពេលនេះគាត់លើកឡើងថាបើសិនជាគាត់សុំនៅពេលនេះហាក់ដូចជាគាត់អង្គគាត់ចាញ់នយោបាយគាត់ចាំ5ឆ្នាំក្រោយបានគាត់មានសិទ្ធិធ្វើនយោបាយវិញគាត់គិតថាខ្លួនគាត់នឹងមានកិត្តិយសតើត្រង់ចំណុចនេះលោកមានការឆ្លើយតបខ្ញុំគ្រាន់តែជួយបំភ្លឺដល់អ្នកដែលពិចារណាទាំងអស់ថាមិនមែនថាយើងនឹងនៅស្ងៀមស្ងៀមវាត្រូវតុលាការចោទប្រកាន់ឬត្រូវតុលាការរំលាយទេបាទវាមានហេតុមានផលដូច្នេះខ្ញុំឃើញថាអ្នកខ្លះព្រួយបារម្ភថាថាទទួលស្គាល់ការចោទប្រកាន់ទទួលស្គាល់ឬក៏ថាធ្វើតាមមេដឹកនាំបច្ចការអីចឹងទៅខ្ញុំមិនយល់ដូចគ្នាទេគឺប្រសិនបើមិនសុំនីតិសម្បទាធ្វើនយោបាយឡើងវិញគឺកាលកំណត់របស់សាលដីកា5ឆ្នាំនោះវាមិនអាចនឹងផុតរលត់បានហើយវាអត់មានឱកាសដែលគៀកទៅនឹងឆ្នាំ2022ឆ្នាំ2023នោះដើម្បីនឹងរៀបចំខ្លួនកសាងគណៈបកនយោបាយចូលរួមការបោះឆ្នោតអីដោយត្រឹមត្រូវទេហើយខ្ញុំនិយាយហើយនិយាយទៀតខ្ញុំអត់មានជំនឿហើយកុំរវើរវាយសម័យសម័យថាគណៈបកសង្គ្រោះជាតិនឹងមានអត្តសញ្ញាណឡើងវិញហើយខ្ញុំគិតថាសមាជិកដែលជាប្រធានស្ដីទីតាមផ្ទៃក្នុងរបស់គាត់ហៅថាបកប្រហាហ្នឹង
ហើយធ្វើជាប្រធានស្ដីទីនៃគណៈបក្សសង្គ្រោះជាតិក្រៅបញ្ជីក្រៅច្បាប់នឹងហើយលក្ខខណ្ឌរបស់គាត់ថាទម្លាក់ចោលការចោលប្រកាន់ដោះលែងលោកកឹមសុខាសងអំណាចជាប់ឆ្នោតមកវិញបោះឆ្នោតឡើងវិញអន្តរជាតិសង្កេតការខ្ញុំថាអត់មានចំណុចណាមួយដែលវិជ្ជមានហើយអាចកើតមានទាល់តែសោះដូច្នេះការដែលថាសំសិទ្ធនយោបាយទទួលស្គាល់ថាខ្លួនមានទោសឬក៏សំសិទ្ធនយោបាយបានន័យថាមិនស្របនឹងការអំពាវនាវរបស់មេដឹកនាំរបស់ខ្លួនអីជាដើមនេះខ្ញុំគិតថាជាការរងចាំដោយមិនស័កសមដោយមិនមានហេតុផលទេបាទបាទលោកតពីលោកបានប្រកាសនៅក្នុងការទទួលយកសិទ្ធិធ្វើនយោបាយលោកបានប្រើពាក្យពេចន៍មួយចំនួនជាពិសេសលើបណ្ដាញសង្គម Facebook នឹងហាក់ដូចជាដៀមដាមទៅកាន់លោកសំរងស៊ីតម្រង់ខ្លាំងជាងគេទៅកាន់លោកសំរងស៊ីមើលទៅលោកដូចជាចាក់ចេញពីលោកសំរងស៊ីតើហេតុអីបានជាសម្រាប់ចិត្តបែបនេះបាទខ្ញុំភពប្រសពជាមួយគាត់20ឆ្នាំហើយពិតមែនហើយខ្ញុំមិនអាចសម្រេចអីបានព្រោះគាត់ជាប្រធានប៉ុន្តែដំណើរដែលគេធ្លាប់ដឹងធ្លាប់ស្គាល់ពីនៅក្នុងហ្វុនស៊ពេចពីក្រោយមកហើយនឹងហូហែមកគេថាគាត់ជាមនុស្សអត្តនោម័តសម្រេចតែម្នាក់ឯងអីទាំងអស់ហ្នឹងដូច្នេះមុននឹងចូលរួមទៅជាគណៈបក្សសង្គ្រោះជាតិជាមួយលោកកឹមសុខាលោកកឹមសុខាក៏បានទាមទារគោលការណ៍ consensus ថាបើសម្រេចអ្វីគឺត្រូវតែសម្រេចទាំងពីរនាក់បាទនេះជាមូលហេតុមួយដែលថាការមិនអាចបោះបង់ចោលបាននៅគំនិតអត្តនោម័តតែឯងរបស់លោកសំរងស៊ីមិនស្ដាប់គ្នាគ្នាអីចឹងអញ្ចឹងមកទល់ខូបទី20ឆ្នាំ2015ខ្ញុំបានប្រកាសដកឃ្លាពីនយោបាយដើម្បីនឹងហេតុផលសុខភាពឆ្នាំ2016ខែមេសាខ្ញុំបានសុំចូលនិវត្តន៍ពីការងារប្រសិទ្ធភាពហើយពេលដែលគណៈបកសមាសីគេធ្វើសមាជដើម្បីបដូរឈ្មោះទៅគណៈបកភ្លើងទៀនខ្ញុំក៏បានសុំបញ្ចប់តួនាទីជាសមាជិកគណៈបកសមាសីនិងតួនាទីជាប្រធានចាំផ្ទះរបស់គណៈបកសមាសីដោយហេតុផលថាខ្ញុំមិនមានជំនឿនឹងមិនសង្ឃឹមថាលោកសំរងស៊ីជាអ្នកប្រជាធិបតេយ្យសេរីត្រឹមត្រូវហើយមានការដឹកនាំត្រឹមត្រូវទេគឺថាសរុបសេចក្តីមកខ្ញុំធ្លាប់និយាយថាគាត់ជាមេដឹកនាំដែល
គិតមិនដែលត្រូវយល់មិនដែលច្បាស់ហើយធ្វើមិនដែលកើតអ្វីនោះបាទបាទអញ្ចឹងមានន័យថាហេតុផលពេលនោះគឺពេលដែលអ៊ំសុំលាឈប់ពីនយោបាយមិនមែនដោយសារតែសុខភាពទេគឺដោយសារតែមេដឹកនាំដូចជាលោកសំរងស៊ីគាត់មានគំនិតអត្តនោម័តនេះឯងអត្តមនិយមហើយបដិការបាទមានកាសែតភ្នំពេញប៉ុស្តិ៍បានធ្វើសម្ភាសខ្ញុំនៅឆ្នាំ2016ហ្នឹងមុនការរំលាយប៉ុន្តែវាមានបញ្ហាលើសំណងស៊ីខ្លះហើយមានបញ្ហាលើលឹកកំសខាខ្លះហើយដូច្នេះខ្ញុំបានសន្និដ្ឋានពេលនោះថាមើលទៅបញ្ហារបស់គណៈបក្សសង្គ្រោះជាតិដែលខ្ញុំថានៅក្នុងចិត្តខ្ញុំថាជាគេហៅថាគណៈបក្សប្រឆាំងជ្រុលនិយមបាទដូច្នេះខ្ញុំមិនអាចមិនមើលឃើញអនាគតរបស់គណៈបក្សប្រឆាំងជ្រុលនិយមទេជ្រុលនិយមមួយចំណុចដែលខ្ញុំយកចិត្តទុកដាក់ជាងគេបានន័យថាខ្ញុំចាត់ទុកថាលទ្ធផលការបោះឆ្នោតតំណាងរាស្ត្រឆ្នាំ2013ហ្នឹងគឺវាត្រឹមត្រូវយុត្តិធម៌ហើយ55ទល់នឹង63ដោយសារថាគណៈបក្សសង្គ្រោះជាតិมันអាចមាន8អាសនៈទៀតដែលគណៈបក្សប្រជាជនមាននៅ8ខេត្តមណ្ឌលដែលមានតែមួយអាសនៈនោះទេហើយការដែលគេអំពាវនាវឲ្យមានការជួបជុំកាន់តែធំឡើងហើយអត់មានរយៈពេលបញ្ចប់ខ្ញុំថានោះជាការខុសឆ្គងមួយដែលខ្ញុំគិតថាមិនត្រឹមត្រូវបាទដូច្នេះមូលហេតុទាំងអស់នេះហើយដែលធ្វើឲ្យខ្ញុំសម្រេចចិត្តថាត្រូវតែដកខ្លួនចេញបាទចាប់តាំងពីមានការតែងតាំងលោកសំរងស៊ីជាប្រធានស្ដីទីនៃអតីតប្រធានគណៈបក្សសង្គ្រោះជាតិមានការប្រទាញប្រទង់គ្នារវាងក្រុមរបស់លោកកឹមសុខានិងក្រុមរបស់លោកសំរងស៊ីលោកកឹមសុខាផ្ទាល់គឺលោកមិនគ្រប់គ្រងទេតាមរយៈមេធាវីរបស់លោកគឺប្រកាសមិនគ្រប់គ្រងនៅលទ្ធផលនៃសន្និសីទដែលតែងតាំងលោកសំរងស៊ីជាប្រធានស្ដីទីនឹងទីរហូតមកដល់ពេលនេះតាមលោកមើលតើស្ថានភាពគណៈបក្សសង្គ្រោះជាតិពេលនេះយ៉ាងមិនដែរបែកបាក់កម្រិតណាដែរបាទបាទខ្ញុំសូមឲ្យសាធារណជនទាំងអស់ពិសេសអ្នកដែលធ្លាប់មានជំនឿទុកចិត្តលើមេដឹកនាំហើយនឹងគណៈបក្សសង្គ្រោះជាតិហ្នឹងពិចារណាឲ្យបានជាក់ស្ដែងបាទគឺខ្ញុំនៅសន្និសិទកម្រិតពិភពលោកនៅអាត្លង់តាចកជាសហរដ្ឋអាមេរិកនឹងគឺប្រកាសជាក្រមរបស់លោកសំរងស៊ីនឹងសំនឹងលោកសំរងស៊ីចាត់ចែងឡើងទេបាទដូច្នេះមានសាសមិញនឹងគឺថាលោកកឹមសុខាលោកថាលោកមិនដឹងមិនឮលោកថាលោកដឹងថាសំរងស៊ីចង់ធ្វើអ្វីចំពោះគាត់ហើយចំពោះជាតិហើយខ្ញុំបកស្រាយទៅចោះបើតាមលទ្ធផលហោហែមកបានន័យថាធ្វើអ្វីចំពោះខ្ញុំនឹងគឺថាបំផ្លាញកម្មសុខាហើយ
សន្និសីទនោះលោកសំរងស៊ីបំផ្លាញកឹមសុខាហើយហើយសន្និសីទនោះគឺបំផ្លាញជាតិហើយដោយសារថាដូចថាសុំឲ្យបរទេសដក ABA ឬក៏ធ្វើការគៀបសង្កត់អីផ្សេងផ្សេងទៀតហ្នឹងចំពោះជាតិហ្នឹងដូច្នេះមកទល់ពេលនេះខ្ញុំជឿថាលោកកឹមសុខានិងក្រុមរបស់លោកកឹមសុខាពេលដែលថាមានច្បាប់វិសោធនកម្មច្បាប់គណៈបញ្ញោបាយដល់អាចផ្ដល់នីតិសម្បទាធ្វើនយោបាយដល់អ្នកជាប់បម្រាម118អ្នកអីហ្នឹងក៏ឃើញថាខ្វែងគំនិតគ្នាដែរបាទខ្ញុំដឹងថាមុននៅក្នុងពិធីបុណ្យមួយឯវត្តឈូកវ៉ាមុនសម្ដេចយុរន្ត្រីអញ្ជើញចេញទៅប្រទេសអូស្ត្រាលីមានអ្នកដែលស្នើសុំគាត់ដែលគាត់បង្ហើបទំលាយឲ្យដឹងនៅពេលនោះថាសូមលោកពូជួយដោះស្រាយមុននឹងចេញដំណើរទៅប្រទេសអូស្ត្រាលីខ្ញុំគិតថាអ្នកនោះឯងជាអ្នកជាប់បម្រាមហើយមកដល់ឥឡូវនេះពេលលោកសំរងស៊ីអំពាវនាវថាកុំឲ្យចាញ់បោកកុំឲ្យសុំសិទ្ធអីជាដើមនេះក៏មានអ្នកដែលមិនពេញចិត្តហើយមិនយល់ថាត្រឹមត្រូវទេដូច្នេះនេះហើយជាសញ្ញានៃការខ្វែងគំនិតគ្នាកាន់តែជ្រាលជ្រៅទៅហើយខ្ញុំគិតថាបែកបាក់នៅក្នុងគេហៅថាការរលំរលាយនៅពេលនេះក្រុមមួយដែលខ្ញុំថាកំពុងពិចារណាហ្នឹងគឺក្រុមរបស់លោកកឹមសុខាព្រោះថាតាមរយៈលោកអ៊ូចាន់រតន៍ហ្នឹងគាត់ថាគាត់ប្រមាថនឹងតែស្នើសុំសិទ្ធិនយោបាយដោយសារតែមានគំនាបពីលោកសំឡេងស៊ីតើតើឥឡូវបន្ទាប់ពីលោកបានសុំសិទ្ធិធ្វើនយោបាយទៅតើគិតថាក្រុមដែលកំពុងពិចារណានោះអាចនឹងមានជំហានថ្មីយ៉ាងដូចដែរដែរចំពោះរឿងនេះអាចនឹងជ្រើសរើសតាមផ្លូវរបស់ដែរខ្ញុំសូមអរអានជាថ្មីទៀតថាខ្ញុំសូមគោរពអ្នកណាដេកចាំក៏ខ្ញុំគោរពគេអ្នកណារារែកក៏ខ្ញុំគោរពថ្លឹងថ្លែងនឹងខ្ញុំក៏គោរពគេហើយអ្នកដែលសម្រាប់ចិត្តថាសុំសិទ្ធសុំនីតិសម្បទាធ្វើនយោបាយឡើងវិញខ្ញុំកោតសរសើរគេថាមិនត្រូវសម្លឹងទៅបុគ្គលដឹកនាំទេសុំសម្លឹងមើលឆន្ទៈប្រជាពលរដ្ឋដែលបានចេញទៅបោះឆ្នោត 83%ជាងហើយធ្វើឲ្យគណៈបកប្រជាជនកម្ពុជាមានអាសនៈទាំងស្រុងនៅឯរដ្ឋសភាដូច្នេះបើសិនជាយើងជាអ្នកប្រជាធិបតេយ្យបើសិនជាយើងជាអ្នកចង់ឲ្យបំរើប្រជាពលរដ្ឋចង់ឲ្យមានការផ្លាស់ប្ដូរសូមអត់មានមធ្យោបាយអត់មានជំរើសអត់មានច្រកណាដែលក្រៅតែពីទទួលសិទ្ធិធ្វើនយោបាយឡើងវិញដើម្បីធ្វើឲ្យប្រទេសជាតិមានប្រជាធិបតេយ្យសេរីពហុបកដើម្បីធ្វើឲ្យប្រជ
ាពលរដ្ឋមានជំរើសក្នុងន័យដែលថាចង់ឲ្យមានការផ្លាស់ប្ដូរនោះបាទតើតើអ្វីជាការរៀបចំជីវិតនយោបាយរបស់លោកក្រោយពេលដែលលោកបានទទួលសិទ្ធិធ្វើនយោបាយនៅពេលខាងមុខនេះបាទបាទមានខ្ញុំមិនមែនថាមិនយកចិត្តទុកដាក់ទេគឺមានក្មេងៗខ្លះគេប្រតិកម្មថាខ្ញុំចាស់ហើយខ្ញុំគួរតែឈប់តែអីចឹងទៅកុំធ្វើប៉ុន្តែខ្ញុំប្រាប់ឲ្យថាគ្រប់ដង្ហើមចេញចូលរហូតដល់ដង្ហើមចុងក្រោយខ្ញុំនៅតែចង់រួមចំណែកដើម្បីប្រទេសមានប្រជាធិបតេយ្យមានសេរីភាពសំដែងមតិមានការដែលបំរើឆន្ទៈប្រជាពលរដ្ឋអញ្ចឹងបាទដូច្នេះខ្ញុំការពិតទៅខ្ញុំមានកូនប្រុសមួយដែលគេរួមជាមួយអតីតសមាជិកគណៈបក្សសង្គ្រោះជាតិចឹងដែរបានយល់ឃើញថាសង្គ្រោះជាតិហ្នឹងមិនមានវត្តមានឡើងវិញទេមិនមានឱកាសឡើងវិញទេអញ្ចឹងទេគេបានដូចដើមហើយនឹងបានសម្រេចចិត្តបដិសន្ធិគណៈបក្សឆន្ទៈខ្មែរមកហើយគេប្រកាសថាគណៈបក្សឆន្ទៈខ្មែរហ្នឹងជាពលថ្មីមិនរារាំងមិនបោះបង់សង្គ្រោះជាតិទេបើសង្គ្រោះជាតិមានឱកាសទទួលបានយុត្តិធម៌ថាមានសង្គ្រោះជាតិឡើងវិញមានរចនាសម្ព័ន្ធនឹងឡើងវិញក៏គណៈបក្សឆន្ទៈខ្មែរនេះគេនឹងប្រជែងទាំងជាមួយគណៈបក្សគ្រប់គ្រងអំណាចទាំងជាមួយគណៈបក្សប្រឆាំងសង្គ្រោះជាតិដែលយើងថាជាគណៈបក្សប្រឆាំងជ្រុលនិយមនឹងហើយខ្លួនគេចង់ធ្វើឲ្យជាគណៈបក្សប្រជែងមានហេតុមានផលទៅតាមគេថាប្រទេសប្រជាធិបតេយ្យជឿនលឿនលូតលាស់កុំធ្វើដូចសង្គ្រោះជាតិអីចឹងដូច្នេះដោយខ្ញុំយល់ឃើញដំណើរហើយនឹងគំនិតរបស់គេអញ្ចឹងខ្ញុំបានដូចផ្ដោតហើយពួកគេមិនផ្ទះខ្ញុំនៅទីនេះស្រាប់ហើយហើយជាកូនផងពួកគេខ្ញុំដឹងចិត្តថាពួកគេក៏បានដូចតាមមូលមាត់ហើយទន្ទឹងថាបើសិនជាខ្ញុំមានសិទ្ធិធ្វើនយោបាយឡើងវិញសូមឲ្យទៅជួយពួកគេក្នុងគណៈបក្សឆន្ទៈខ្មែរយ៉ាងណាតំណែងរបស់លោកនៅក្នុងគណៈបក្សឆន្ទៈខ្មែរជាអ្វីជាប្រធានកិត្តិយសជាទីប្រឹក្សាជាន់ខ្ពស់ឬយ៉ាងម៉េចលោកមានសិទ្ធិអីខ្លះនៅក្នុងគណៈបក្សខ្ញុំមិនទាន់ដឹងទេប៉ុន្តែទាំងអស់គ្នាគេទន្ទឹងចាំថាតើការទទួលបានសិទ្ធិនឹងនៅពេលណាគេនឹងកោះប្រជុំគ្នាដើម្បីសម្រេចថាតើនឹងផ្ដល់ទូនីតិអ្វីសម្រាប់ខ្ញុំអញ្ចឹងបាទតើលោកមើលឃើញយ៉ាងម៉េចខ្លះចំពោះគណៈបច្ឆន្ទៈខ្មែរនេះតើមានយុទ្ធសាស្ត្រអ្វីដើម្បីយកឈ្នះដើម្បីប្រកួតប្រជែងសម្រាប់ការបោះឆ្នោតនៅពេលខាងមុខនោះបាទបាទខ្ញុំអំបញ្ញមិញនេះខ្ញុំបាននិយាយថាមានមជ្ឈដ្ឋានមួយចំនួនថាខ្លួនខ្ញុំចាស់ហើយដូច្នេះខ្ញុំជឿថាទាំង
សមណាស៊ីទាំងកម្មសខាទាំងខ្លួនខ្ញុំទាំងគណៈដឹកនាំគណៈបកគ្រប់គ្រងអំណាចមិនមានឱកាស5ឆ្នាំច្រើនដងទៅទៀតទេបាទព្រោះអាយុចូលហាក្រាស់ហើយនឹងចូលចិត្តអីអស់ហើយដូច្នេះយើងខ្ញុំនៅចាំហើយនឹងគោរពណាស់ការសន្ទនារវាងសម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែននិងនាយករដ្ឋមន្ត្រីជប៉ុនស៊ិនโซអាបេគាត់ថាគាត់ចង់ផ្ដោតទៅស្រទាប់យុវវ័យអ្នកនយោបាយវ័យក្មេងដូច្នេះខ្ញុំគិតថាទី1អំពាវនាវឲ្យគណៈបច្ចន្ទៈខ្មែរហ្នឹងគឺរៀបចំនឹងប្រម៉ែប្រមូលកម្លាំងយុវជនដែលយើងនិយាយដោយស្មោះទៅគឺថាចាស់ចាស់ចេះតែឆ្លោះគ្នាហើយសម្រុះសម្រួលគ្នាអត់បានតានតឹងមែនទែនដូច្នេះខ្ញុំសង្ឃឹមថាសកលក្រោយទៅដកវិសោធន៍ជាមួយនឹងអ្នកប្រជាធិបតេយ្យសេរីប្រទេសជឿនលឿនលូតលាស់ផ្សេងផ្សេងដើម្បីធ្វើឲ្យគណៈបកនយោបាយដែលប្រជែងគ្នានឹងចេះគិតគូរចេះជជែកគ្នាហើយសំខាន់គឺថាកុំឲ្យគិតពីខ្មែរចេះដោះស្រាយបញ្ហាខ្មែរជាមួយខ្មែរគ្នាឯងជាជាងទៅពឹងបរទេសបាទបាទសូមអរគុណសំណួរចុងក្រោយរបស់ខ្ញុំពាក់ព័ន្ធជាមួយនឹងការដែលសម្រេចទទួលយកសិទ្ធិធ្វើនយោបាយនេះលោកយល់ថាជាផ្លូវមួយដ៏ត្រឹមត្រូវដើម្បីធ្វើសកម្មភាពនយោបាយក៏ដូចជាបំពេញនៅតម្រូវការរបស់ម្ចាស់ឆ្នោតដែលចេះតែរងចាំថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិតើលោកមានអ្វីជាការអំពាវនាវឲ្យអ្នកនយោបាយដទៃទៀតដើរនៅផ្លូវត្រូវដូចរូបលោកបាទខ្ញុំបន្ទាប់ពីវិសោធនកម្មច្បាប់នយោបាយមាត្រា45ថ្មីស្ទួនបើកផ្លូវឲ្យទទួលបាននីតិសម្បទាធ្វើនយោបាយឡើងវិញសម្រាប់អ្នកជាប់បម្រាមសម្រាប់អតីតគណៈបក្សសង្គ្រោះជាតិខ្ញុំឃើញវិសោធនកម្មច្បាប់ពីរទៀតវិសោធនកម្មច្បាប់គ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌហើយច្បាប់ដែលពង្រីកសមាជិកសមាជិករាជធានីខេត្តក្រុងស្រុកខណ្ឌនឹងឲ្យបើពីរហូតដល់27មានចំនួនច្រើនបាទគឺដូច្នេះខ្ញុំមិនមែននិយាយដូចថាបបួលគ្នាចុះចូលគណៈបព្វជិជនកម្ពុជាទេបាទប៉ុន្តែសូមឲ្យសិក្សាអានឹងថាជាច្រកវិជ្ជមានមួយសម្រាប់អ្នកណាដែលផ្ដល់ឱកាសថ្មីដល់អតីតសមាជិកសង្គ្រោះជាតិហើយផ្ដល់ជំរើសថ្មីដល់ប្រជាពលរដ្ឋយកចិត្តទុកដាក់ថាគណៈបកខ្ញុំគ្រប់គ្រងគណៈបកឆន្ទៈខ្មែរដែលគេក្រងថានឹងចុះបញ្ជីឈរឈ្មោះជាគណៈបកឈរឈ្មោះបោះឆ្នោតសម្រាប់ក្រុមប្រឹក្សារាជធានីខេត្តក្រុងនៅឆ្នាំ2019នេះគឺខែឧសភាខាងមុខនេះដើម្បីទាំងអស់គ្នាទាំងអ្នកដែលចង់
បានតំណែងជាប់ឆ្នោតឡើងវិញគឺថាទទួលយកតំណែងជាប់ឆ្នោតឡើងវិញហើយរួមគ្នាបោះឆ្នោតឲ្យគណៈបកឆន្ទៈខ្មែរដើម្បីមានភូបៈចាប់ពីថ្នាក់រាជធានីខេត្តក្រុងស្រុកខណ្ឌទៅហើយនៅឆ្នាំ2022ក៏មានជាពហុបកនៅក្រមប្រសាឃុំសង្កាត់ទៀតទៅហើយនៅឆ្នាំ2013ហើយនឹងឆ្នាំបន្តទៅទៀតគឺថាមានពហុបកឡើងវិញនៅព្រឹទ្ធសភាហើយនឹងរដ្ឋសភាតទៅអញ្ចឹងដែរបាទខ្ញុំបាទសូមអរគុណលោកគង្គមដែលអនុញ្ញាតឲ្យទូរទស្សន៍ Fresh News បានជួបសភានេះកម្មវិធីយើងបានឈានដល់ទីបញ្ចប់ហើយតើលោកមានមតិអីទេជាមតិចុងក្រោយនេះបាទបាទសូមឲ្យអតីតគណៈបក្សសង្គ្រោះជាតិទុកខ្ញុំច្បាស់ជាបន្ទាប់ពីទទួលបានសិទ្ធនឹងទៅជួយគណៈបក្សឆន្ទៈខ្មែរហើយបាទសូមឲ្យអតីតគណៈបក្សសង្គ្រោះជាតិទុកគណៈបក្សឆន្ទៈខ្មែរជាជំរោគឬជាឱកាសថ្មីរបស់ខ្លួនទៅហើយសូមឲ្យប្រជាពលរដ្ឋដែលចង់មានការផ្លាស់ប្ដូរនៅកម្ពុជានឹងជ្រើសរើសគណៈបក្សឆន្ទៈខ្មែរទៅបាទសូមអរគុណអលលោកស្រីប្រិមិត្តទូរទស្សនិកជនសម្រាប់ការទស្សនានៅកិច្ចសម្ភាររបស់យើងតាំងពីដើមរហូតដល់ចប់នៅគណៈពេលនេះខ្ញុំបាទពេជ្របុណ្យសាយនិងក្រុមការងារសូមអរគុណសូមគោរពលា